ខ្ញុំសូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងនាទីស្វែងយល់ពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានាវេលាថ្ងៃនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការរៀបរាប់អំពីការទទួលឥទ្ធិពលឥណ្ឌាលើកទី 2 ឯកសារអ្វីទាំងអស់ទោះសិលាចារឹករឺឯកសារចិនបានបញ្ជាក់ប្រាប់យើងពីព្រឹត្តិការណ៍ដែលកើតមានឡើងក្នុងអំឡុងខាងដើមសតវត្សទី4ឡើយរហូតដល់ឆ្នាំ357អាណាចក្រភ្នំត្រូវគ្រប់គ្រងដោយព្រះរាជាមួយព្រះអង្គព្រះនាមឆានតានដែលចិនឲ្យឈ្មោះថាធៀនឈូឆានតានគឺឥណ្ឌាឈ្មោះឆានតាន ឆានតាននេះជាធរន្តរនាមរបស់ពួកឥណ្ឌូសិតជាពិសេសគឺរបស់រាជវង្សកុសាណៈដែលប្រហែលជាត្រូវភៀសខ្លួនចេញពីប្រទេសឥណ្ឌាផ្នែកខាងត្បូងដែលខ្លួនធ្លាប់កាន់កាប់មួយរយៈពេលដែលព្រះរាជាឥណ្ឌាមួយព្រះអង្គព្រះនាមព្រះបាទសមុទ្រកុប្បតៈទ្រង់វាយលុករំដោះយកតំបន់នោះនៅឆ្នាំ 335-375ក្នុងរាជរបស់ព្រះអង្គ ព្រះបាទឆានតានបានមានទំនាក់ទំនងល្អជាមួយប្រទេសចិនហើយព្រះអង្គបានលើកសួយជាដំរីផ្សាំងទៅថ្វាយអធិរាជចិនថែមទៀតផងហើយឯកសារចិនក៏បានកត់ត្រាទុកផងដែរថាក្នុងចំណោមស្ដេចដែលសោយរាជតតមកពីព្រះបាទឆានតានមានស្ដេចមួយអង្គព្រះនាមកៅឌិនជាព្រាហ្មណ៍ជាតិឥណ្ឌាដែលពេលមួយនោះមានសម្លេងអាចកំបាំងមួយបានបញ្ជាឲ្យព្រាហ្មណ៍នេះ ទៅសោយរាជនៅអាណាចក្រភ្នំកៅឌិញមានសេចក្តីរីករាយយ៉ាងខ្លាំងហើយបានធ្វើដំណើរទៅដល់ស្រុកប៉ានប៉ាននៅខាងត្បូងដែលអ្នកស្រុកនគរភ្នំបាននាំគ្នាទៅជួបហើយស្រុះស្រួលលើកព្រះអង្គឲ្យឡើងសោយរាជ តាមឯកសារខ្លះបានបញ្ជាក់ថាក្សត្រអង្គនេះមានព្រះនាមក្នុងរាជថាស្រុតធវរ្ម័នដែលគេបានថ្វាយព្រះរហស្សនាមថាអ្នកការពារលទ្ធិវេនក្នុងរជ្ជកាលរបស់ព្រះអង្គសាសនាព្រាហ្មណ៍គណៈឥសូរ មានការរីចម្រើនយ៉ាងខ្លាំងប៉ុន្តែខាងព្រះពុទ្ធសាសនាមហាយានវិញក៏នៅមានសាសនិកអ្នកជឿនិងគោរពច្រើនដែររបៀបរបបរៀបចំផ្នែកនយោបាយនិងខាងសង្គមនៅអាណាចក្រភ្នំត្រូវចម្លងយកតាមរូបភាពប្រទេសឥណ្ឌាមិនត្រឹមតែប៉ុណ្ណោះទេព្រះអង្គបានទាំងអញ្ជើញពួកព្រាហ្មណ៍យ៉ាងច្រើនពីប្រទេសឥណ្ឌា ដល់ផ្ដល់កិត្តិយសយ៉ាងខ្ពង់ខ្ពស់ដល់ពួកនេះដើម្បីឲ្យគេជួយរៀបចំកិច្ចការផ្សេងៗខាងសាសនាការអប់រំនិងខាងសង្គមថែមទៀតផងក្រោយពីព្រះអង្គចូលទីវង្គតទៅព្រះរាជបុត្រព្រះអង្គទ្រង់ឡើងសោយរាជស្នងព្រះអង្គដែលមានព្រះនាមក្នុងរាជថាស្រេស្ថវរ្ម័ន ព្រះរាជាអង្គនេះ បានបញ្ជាឲ្យយកសារការទូតនិងដងវាយទៅថ្វាយព្រះចៅអធិរាជចិននៃរាជវង្សវិញជាច្រើនលើកគឺនៅគ្រិស្តសករាជ 434 435 និង 438 ម្យ៉ាងទៀតដើម្បីរក្សាចំណងមិត្តភាពល្អជាមួយប្រទេសចិននេះព្រះបាទស្រីស្ថាវរ្ម័នក្នុងឆ្នាំ 431-432 បានប្រកែកមិនព្រមជួយប្រទេសចម្ប៉ា ក្នុងការវាដណ្ដើមយកខេត្តតុងកឹងរបស់ចិនពួងសាវតាចិនរាជវង្សស្វីខាងត្បូងបាននិយាយថាប្រហែល10ឆ្នាំក្រោយការកំណត់ 431-432 ស្ដេចសោយរាជនៅអាណាចក្រនគរភ្នំគឺព្រះបាទជ័យវរ្ម័នដែលមានត្រកូលកៅឌិនគឺព្រះបាទកៅឌិនជ័យវរ្ម័ន
គ្រិស្តសករាជ480 ប្រាំរយដប់បួនព្រះអង្គជាមហាក្សត្រនគរភ្នំដែលមានចំណងតាក់ទងការទូតយ៉ាងប្រពៃបំផុតជាមួយនឹងប្រទេសចិនរហូតដល់ព្រះចៅអធិរាជចិនទ្រង់ថ្វាយថរន្តរនាមថាមេតបសន្តិភាពភាគខាងត្បូងអធិរាជក្រុងភ្នំក្នុងរាជព្រះបាទកៅឌិនជ័យវរ្ម័ននេះមានព្រះភិក្ខុ 2 អង្គនេះបាននិមន្តទៅគង់នៅប្រទេសចិនដើម្បីជួយបកប្រែគម្ពីរផ្សេងៗពីភាសាសំស្ក្រឹតទៅជាភាសាចិនហើយគឺនៅក្នុងរាជព្រះអង្គនេះដែរគឺក្នុងគ្រិស្តសករាជ 508 ព្រះអង្គទ្រង់បានចាត់ព្រះសង្ឃព្រះនាមនិកសេនឲ្យនាំព្រះពុទ្ធរូបធ្វើអំពីផ្កាថ្មនិងចេតិយធ្វើអំពីភ្លុកនិងវត្ថុផ្សេងៗទៀតទៅថ្វាយព្រះចៅអធិរាជចិនរាជវង្សសង ដោយសារសំអាងឬឯកសារចិនដែលចែងពីសេចក្តីរាប់អានដែលព្រះចៅអធិរាជចិនមានចំពោះព្រះបាទកៅឌិនជ័យវរ្ម័ននេះគេអាចសន្មតថារជ្ជកាលរបស់ព្រះអង្គជាសម័យរុងរឿងបំផុតនៃប្រវត្តិសាស្ត្រអាណាចក្រនគរភ្នំព្រះអង្គទ្រង់សោយទិវង្គតនៅគ្រិស្តសករាជ 508 តាមរាជប្រវេណីក្រោយពីព្រះអង្គកៅឌិនជ័យវរ្ម័នសុគតទៅគឺត្រូវរាជទាយាទព្រះនាមគុណវរ្ម័ន ជាបុត្ររបស់ព្រះរាជអគ្គមហេសីព្រះនាងកុលប្រភាវតីឡើងសោយរាជស្នងព្រះអង្គប៉ុន្តែនៅឆ្នាំ 516 នោះដដែលរុតព្រះវរ្ម័នជាព្រះជេដ្ឋារបស់គុណវរ្ម័នដែលជាបុត្ររបស់ស្នងម្នាក់បានធ្វើគុតគុណវរ្ម័នជាប្អូនដើម្បីដណ្ដើមយករាជសម្បត្តិសោយ ព្រះបាទរុត្រវរ្ម័ននេះគឺជាស្ដេចចុងក្រោយបង្អស់នៃអាណាចក្រនគរភ្នំព្រះអង្គបានបញ្ជូនរាជទូតជាច្រើនដងនៅចន្លោះគ្រិស្តសករាជ 517 និង 535 ទៅកាន់ប្រទេសចិនរាជទូតអាណាចក្រភ្នំម្នាក់ដែលបាននាំសួយជាសត្វរមាសមួយទៅថ្វាយស្ដេចក្រុងចិននៅឆ្នាំ 539 បានទូលព្រះអង្គថានៅប្រទេសខ្លួនមានព្រះកេះគឺសក់ព្រះមួយសរសៃប្រវែង 3 ម៉ែត្រ លុះទ្រង់ជ្រាបដំណឹងនេះហើយព្រះចៅអធិរាជលៀងវូទីបានបញ្ជាព្រះសង្ឃឆេយុនប៉ាវឲ្យនិមន្តមកអាណាចក្រភ្នំដើម្បីនាំយកព្រះកេះនោះទៅប្រទេសចិនបើតាមពង្សាវតាររាជវង្សលៀងព្រះពុទ្ធសាសនាក្នុងសម័យនោះរុងរឿងណាស់ព្រោះឯកសារនោះបាននិយាយថាមានគណៈភិសកកម្មទូតចិនមួយត្រូវបញ្ជូនមកអាណាចក្រភ្នំនៅចន្លោះគ្រិស្តសករាជ 535 និង536ដើម្បីសូមឲ្យអធិរាជអាណាចក្រភ្នំបញ្ជូនទៅប្រទេសចិននៅអ្នកប្រាជ្ញនិងគម្ពីរខាងព្រះពុទ្ធសាសនាគូកត់សម្គាល់ថាការដែលព្រះបាទរុត្រវរ្ម័នឡើងសោយរាជដោយខុសទំនងបែបនេះបានបណ្ដាលឲ្យអាណាចក្រនគរភ្នំត្រូវវឹកវរចលាចលរហូតដល់ត្រូវរលំរលាយជាស្ថាពរនៅពាក់កណ្ដាលទី 2 នៃសតវត្សទី 6 នោះឯង លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីការទទួលឥទ្ធិពលឥណ្ឌាលើកទី 2 នៅសប្ដាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់អរិយធម៌ខ្មែរនៅសម័យនគរភ្នំសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ